សួស្តីថ្ងៃនេះខ្ញុំមានពីវិធីឆាសាច់គោជាមួយនឹងប៉េងប៉ោះខ្ចីមានសាច់គោយើងយកសាច់គោសាច់សតអផុយម្ទេស2គ្រាប់ខ្ទឹមសប៉េងប៉ោះស្លឹកខ្ទឹមម្រេចម្សៅស៊ុបស្ករសទឹកស៊ីអ៊ីវម្សៅទឹកប្រេងខ្យងហើយនឹងប្រេងឆាសាច់គោយើងហាន់វាស្ដើងស្ដើងហាន់តឹងសាច
នេះThank you.
វាឲ្យតាមប្រព័ន្ធមុំទៅយកទៅជួយបបໃຊ້ជាមួយសាច់គោងាយងាយសាច់ឆាញ៉ាំដល់អរគុណច្រើន